ជាសួរប្រិយមិត្តជាសេចក្តីចិត្តគោរពបើជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីការចាប់ឆ្នោតនេះនោះសំណាងបាទប្រិយមិត្តកញ្ញាជាទីគោរពសូមជម្រាបជូនថារង្វាន់ជាផលរៀនត្រីនេះកើតឡើងទៀតហើយបាទទឹកប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់រហូតដល់$35,500អាមេរិកចា៎ងាយងាយបំផុតដើម្បីលោកអ្នកមានឱកាសឈ្នះរង្វាន់ Jackpot នេះចាក់រត់ទៅធ្វើការតែឆ្នាំនេះនោះសំណាក់មួយខ្សែត្រឹមតែ2,000 រៀលតែប៉ុណ្ណោះចាក់ក្រៅពីរង្វាន់ Jackpot នេះនោះសំណាក់នឹងប្រជុំនៅរង្វាន់លោកចិត្តជាច្រើនទៀតដូចជារង្វាន់3ខ្ទង់រង្វាន់4ខ្ទង់5ខ្ទង់ហើយ3ខ្ទង់នោះឈ្នះទៅប្រាក់8,000 រៀល4ខ្ទង់100,000 រៀលហើយ5ខ្ទង់គឺទៅប្រាក់4,000,000 រៀលសម្រាប់ការលក្ខខណ្ឌនៃការត្រូវវិញគឺមិនបាច់តាមលេខទៀតទេគឺចន្លោះមួយណាក៏បានតែនៅក្នុងជួរតែមួយបាទអរគុណដែលត្រៃនេះមានអតិថិជនរបស់យើងអ្នកទឹកប្រាក់ចំនួន4,000,000ទៀតហើយសូមគ្រប់គ្រងយ៉ាងល្អបាទជំរាបសួរបាទលោកគ្រូបាទសូមគេមកខាងណាលោកគ្រូបាទលោកគ្រូជិះមកពីខាងណាហើយស្ពួយដែរបាទខ្ញុំឈ្មោះសុភាពមកពីខេត្តកាជេះពីកាជេះនៅស្រុកណាដែរនៅខេត្តកាជេះខេត្តកាជេះទាំងនោះបាទនៅទីក្រុងកាជេះតែម្ដងបាទអរគុណច្រើនសូមជេញមកខាងដំណាងខ្នងនេះនាំសំណាក់ដល់ជួលជាខ្សែអតិថិប្រាក់ចំនួន4,000,000បាទបងប្អូនដែលនៅកាជេះបាទស្គាល់លោកគូហើយបាទអញ្ចឹងសូមសោកសំណាងជាមួយឆ្នោតនេះដល់សំណាងមានឱកាសអ្នកទឹកប្រាក់កាន់តែច្រើនទៅតអរគុណច្រើនហើយនេះសូមលោកគូមកខាងក្រោយផ្ដល់កិត្តិយសចាក់ក្រមលោតូបាទផ្ដល់សំណាងជួលអតិថិជនរបស់យើងរាត្រីនេះបាទអញ្ចឹងខ្ញុំថានឹងត្រូវរង្វាន់ឈ្មោះរង្វាន់ជេញផលរបស់យើងទូបង្ហាញចិត្តលោកគ្រូបាទមានលេខ1រហូតដល់លេខ10សម្រាប់ប្រអប់ទី1បាទអរគុណច្រើននេះគឺជាប្រអប់ទី2ដែលមានលេខ11រហូតដល់លេខ20បាទអូសឡូតូមួយទៀតបាទឥឡូវខ្ញុំជួយចាក់ទៅបាទបាទអរគុណច្រើនហើយនេះគឺជាប្រអប់ទី3បាទដែលមានលេខ21រហូតដល់លេខ30បាទទូបង្ហាញចិត្តបាទអរគុណច្រើនបាទសូមបាទដល់ចាក់តែម្ដងប្រអប់ចុងក្រោយរបស់លេខរបស់យើង31រហូតដល់លេខ39បាទចាសូមដកប្រអប់ដែររួចប្រទេសនេះទៅខាងនោះដើម្បីយើងងាយស្រួលមើលឃើញអត់តោចាលោកពូសូមជួយកោក្របដល់តោបន្តិចសិនមកកោឲ្យសពទៅលោកពូណាចាកោសិនកោសិនចាតែទៀតកុំបានប្របល់នេះចាអរគុណចាអរគុណខាងបើសិនបាទខាងការីបាទត្រៀមចាំជុំបញ្ជាក់ថារង្វាន់ជាផលរៀនត្រីនេះកាលណារហូតដល់3បាទ54,500ដុល្លារសហរដ្ឋអាមេរិកបាទហើយប្រសិនបើមិនត្រូវទេយើងបន្ថែម1,500លើនឹងទៀតបាទចឹងសម្លាំងជារៀងរាល់ត្រីតែម្ដងបញ្ជាក់ផងដែរថានៅក្នុងសំណាក់639មានពីលេខ1រហូតដល់លេខ39លោកអ្នកអាចជ្រើសរើសបានចាំក៏ប៉ុន្តែអត់ជាន់លេខគ្នាទេចាអរគុណច្រើនដល់ខ្ញុំបបើសិនឲ្យសពបាទបាទជាសក្តិជាបាទសុក្រិតជាទេពធម៌មានការខ្លាចបន្លំទេសម្រាប់ឆ្នាំឆ្នាំគណាចាប់ដោយដៃអតិថិជនយើងតតែតសូមរំជើបាទឥឡូវនេះអរគុណលោកស្រីនៃកញ្ញាដែលកំពុងតែមានគ្រាប់តតក្នុងដៃបាទទុំទៀងរបស់គ្នាបាទអរលឹកស្នៅក្នុងដៃបាទទៅឡងគ្រាប់លោតូឥឡូវនេះគ្រាប់លោតូទី1បានមកលើលេខ3បាទបន្តមកគ្រាប់លោតូទី2បាទសូមប្រជុំចាលោកពូងាកមកចេញចាបាទក្រុមលោតូទី2បានទៅលើលេខ21បាទបន្តមកទៀតមកក្រុមលោតូទី3ទឹកប្រាក់ចំនួន8,000រៀលចាលោតូទី3បានទៅលើលេខ14បាទបន្តមកលោតូទី4បាទទឹកប្រាក់ចំនួន100,000រៀលបាទ25,000ក្រុមលោតូទី4បាទទៅលើលេខ5បាទចាឥឡូវនេះលោតូទី5ជាបន្តទៀតរង្វាន់ទឹកប្រាក់បាទ14,000រៀលចាសម្រាប់រង្វាន់5ខ្ទង់5ខ្ទង់បាទគឺលេខចន្លោះកន្លែងណាក៏បានដែរសំខាន់ឲ្យត្រូវ5ខ្ទង់ឥឡូវនេះលោតូទី5បានមកលើលេខតុង3គឺ36បាទចាមួយលេខចុងក្រោយបាទចា354,500ដុល្លារសហរដ្ឋអាមេរិកធ្លាក់ទៅលើលេខប៉ុន្មានឥឡូវនេះបានបង្ហាញមកហើយគឺលេខហុងស៊ុយលេខ9បាទចាអរគុណច្រើនអរគុណលោកពូជំនាញចាជួយពោសំណាងល្អឥឡូវនេះខ្ញុំបាទសូមបញ្ជាក់ក្រុមលោតូរបស់យើងមានលេខ3លេខ21
lấy đọc bún, lấy pram, lấy sang tôi bảo bối, nâng lấy bảo bún. Chà, bây mẹ trước test này cái chân chân đi, bảo bảo là ní dương, bằng chọc cả xoay rộng, mà chả ra một chiếc phót hay nó phải cái này mở hành chút, thả ta miên chiếc phót đại được ổn, hả lời ní. Sống phương ngạc tiên tốt là bảo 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 chân là pram xâm nang, cảnh áo thiên bình bảo đọc, chả. Bảo ní cứ chân là tập hồ, sắp rạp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 42 5 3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 
ងតែទន្ទឹងរង់ចាំស្ដាប់លទ្ធផលនៅក្នុងរាត្រីនេះរង្វាន់ Jackpot មាននំសំណាង639គឺអត់តន់រូបម្ចាស់គេទេដូច្នេះរាត្រីថ្ងៃស្អែករាត្រីថ្ងៃសៅរ៍កើនឡើងរហូតដល់356,000 ដុល្លារសហរដ្ឋអាមេរិកបាទចាអរគុណច្រើនគភិបសំណាងជាមួយឆ្នាំនេះនំសំណាងលោកអ្នកនឹងមានឱកាសឈ្នះរង្វាន់ជាច្រើនពីក្រុមហ៊ុនខណៈនេះយើងចង់តែពីអ្នកក៏សូមអរគុណចំពោះការគាំទ្ររបស់លោកអ្នកពីកម្មវិធីយើងខ្ញុំរួមទាំងក្រុមការងារសូមគ្រប់លាI don't know.